ស្វាគមន៍ Cambodia Flash News អន្តរជាតិអ៊ុយក្រែននិយាយថាមនុស្សយ៉ាងតិច6នាក់បានស្លាប់និង8នាក់ទៀតរងរបួសក្នុងការបាញ់ផ្លោងរបស់រុស្ស៊ីនៅតំបន់ក្រុងឧស្សាហកម្មភៀកខាងកើតមន្ត្រីជាន់ខ្ពស់អ៊ុយក្រែនម្នាក់បាននិយាយថាជនស៊ីវិល6នាក់បានស្លាប់និង8នាក់ទៀតរងរបួសនៅក្នុងការបាញ់ផ្លោងរបស់រុស្ស៊ីលើទីក្រុងកូស្ទីនធីវកាដែលជាទីក្រុងឧស្សាហកម្មនៅភៀកខាងកើតអ៊ុយក្រែនលោកអេនទ្រីយឺម៉ែកប្រធានបុគ្គលិករបស់ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបាននិយាយនៅលើកម្មវិធីផ្ញើសារ Telegram កាលពីថ្ងៃអាទិត្យទី2ខែមេសាថាជនជាតិរុស្ស៊ីបានធ្វើការបាញ់ផ្លោងដ៏ធំលើទីក្រុងកូស្ទីនធីវកាលោកថាអាគារផ្ទះល្វែងចំនួន16ផ្ទះឯកជនចំនួន8ខ្នងសាលាមត្តេយ្យ1និងអាគាររដ្ឋបាល1ត្រូវបានរងការខូចខាតមិនមានការចាញ់ទទួលខុសត្រូវពីរុស្ស៊ីនោះទេទីក្រុងកូស្ទីនធីវកាដែលជាផ្ទះរបស់មនុស្សប្រហែល 70,000 នាក់មុនសង្គ្រាមស្ថិតនៅចម្ងាយ20គីឡូម៉ែត្រភាគខាងលិចនៃទីក្រុងបាក់មូតដែលជាចំណុចកណ្ដាលនៃការប្រយុទ្ធគ្នាអស់រយៈពេល8ខែកន្លះមកនេះរវាងដៃគូប្រយុទ្ធទាំងពីររបាយការណ៍ចារកម្មចក្រភពអង់គ្លេសនិយាយថារុស្ស៊ីបានរងនឹងការខាត់បងច្រើនមិនអាចវាយអ៊ុយក្រែនបែកដោយសារតែឥទ្ធិពលស្រាទាហានរុស្ស៊ីផឹកស្រាច្រើនពេកយោងតាមប្រតិបត្តិប្រចាំថ្ងៃអាទិត្យទី2ខែមេសាឆ្នាំ2023របស់ក្រសួងការពារជាតិអង់គ្លេសបានឲ្យដឹងលម្អិតថាខណៈពេលដែលប្រទេសរុស្ស៊ីបានទទួលរងនឹងការខាត់បងជីវិតរហូតដល់200,000នាក់ចាប់តាំងពីការលុកលុយពេញលេញរបស់ខ្លួននៅលើអ៊ុយក្រែនជនជាតិភាគតិចដ៏សំខាន់ក្នុងចំណោមទាហានរុស្ស៊ីបានបរាជ័យប្រយុទ្ធមិនបានល្អក្នុងសមរភូមិគឺដោយសារតែបបផែតសែបសូរ៉ាច្រើនហួសកម្រិតក្រសួងបន្តទៀតថាមូលហេតុនេះហើយដែលធ្វើឲ្យទាហានរុស្ស៊ីស្លាប់របួសកជើងនៅអ៊ុយក្រែនមិនអាចវាយបែកតាំងពីថ្ងៃដំបូងគឺថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ជុំវិញរបាយការណ៍នេះរុស្ស៊ីមិនបានឆ្លើយតបឡើយចិនត្រៀមបញ្ជូនយន្តហោះត្រៀមប្រយុទ្ធមកកោះតៃវ៉ាន់បង្កើនភាពតានតឹងខណៈប្រធាននាយកប្រតិកោះលោកស្រីសៃអ៊ីងវិនធ្វើដំណើរទៅក្រៅប្រទេសយោងតាមក្រសួងការពារជាតិតៃវ៉ាន់បាននិយាយនៅក្នុងរបាយការណ៍ប្រចាំថ្ងៃស្ដីពីសកម្មភាពយោធារបស់ចិនថាយន្តហោះចម្បាំងចិនចំនួន9គ្រឿងនិងយន្តហោះគ្មានមនុស្សបើកយោធា1គ្រឿងបានឆ្លងកាត់ខ្សែបន្ទាត់មធ្យមក្នុងរយៈពេល24ម៉ោងត្រូវជាថ្ងៃសៅរ៍និងបានបន្តហោះពេញចុងសប្តាហ៍បើតាមការឃ្លាំមើលយន្តហោះចិនចំនួន9គ្រឿងថ្មីនេះហាក់កំពុងអនុវត្តការល្បាតត្រៀមប្រយុទ្ធដូចជាមែនទែនអញ្ចឹងជាទង្វើដែលក្រសួងការពារជាតិតៃវ៉ាន់បាននិយាយថាបានបង្កើនភាពតានតឹងដោយចេតនានិងធ្វើឲ្យខូចដល់សន្តិភាពនិងស្ថិរភាពក្រសួងតៃវ៉ាន់បាននិយាយថាជាការឆ្លើយតបតៃវ៉ាន់បានបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនទៅព្រមានយន្តហោះចិនទាំងនោះវិញខណៈដែលប្រព័ន្ធមីស៊ីលក៏បានដាក់ឲ្យត្រួតពិនិត្យផងដែរมันមានការបញ្ជាក់ពីទីក្រុងប៉េកាំងឡើយភាពតានតឹងនេះនឹងកើតឡើងចំពេលដែលលោកស្រីសៃមេដឹកនាំកោះតៃវ៉ាន់ត្រូវបានគេរំពឹងថានឹងជួបជាមួយប្រធានសភាអាមេរិកថ្មីលោកមឹកកាធីនៅរដ្ឋឡូអាន់ជេលេសតាមផ្លូវត្រឡប់មកកោះតៃវ៉ាន់វិញនៅចុងខែនេះចេញពីអាមេរិកកណ្ដាលទីក្រុងវ៉ាស៊ីនតោននិយាយថាគ្មានហេតុផលសម្រាប់ប្រទេសចិនក្នុងការប៉ះទង្គិចខ្លាំងពេកចំពោះដំណើរធម្មតានិងមិនបង្កហេតុរបស់តៃវ៉ាន់ឡើយអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិជំរាបសួរលោកលោកស្រីកញ្ញាថ្ងៃនេះខ្ញុំបានចម្រុងមានកិត្តិយសសូមណែនាំឲ្យស្គាល់ចម្រុង Entertainment ចម្រុង Entertainment គឺជាអ្នកឯកទេសផ្ដល់ជូនសេវាកម្មកំសាន្តនិងរៀបចំកម្មវិធីគ្រប់ប្រភេទសេវាកម្មរបស់យើងមានដូចជាទទួលរៀបចំនិងគ្រប់គ្រងកម្មវិធីគ្រប់ប្រភេទទទួលរៀបចំប្រគំតន្ត្រីគ្រប់កម្រិតនិពន្ធបទចម្រៀងនិងផលិត MV
ផលិតស្ពតពាណិជ្ជកម្មរចនាក្រាហ្វិកកាត់តរូបថតនិងវីដេអូរៀបចំប្រព័ន្ធភ្លើងនិងសំឡេងរៀបចំផែនការយុទ្ធសាស្ត្រទីផ្សារនិងផ្សាយពាណិជ្ជកម្មសូមជំរាបទំនងមកកាន់យើងខ្ញុំតាមរយៈគុណភាពភាពសប្បាយរីករាយនិងទំនុកចិត្តមាននៅចម្រុង Entertainment